ចិត្តនឹងឆ្ងាយនៅក្នុងបរមត្តធម៌អានឹងវាផ្សេងណានៅភពផ្សេងគ្នាក៏ដោយក៏ប៉ុន្តែប្រព្រឹត្តធម៌ដូចគ្នាគឺឈ្មោះថានៅចិត្តគ្នាណាដូចជាទេវតានឹងនរៈបើទេវតានឹងមានសេចក្តីក្រេវក្រោធមានទោសៈមានសេចក្តីថ្នាំងថ្នាក់លមោកលោបលន់ច្រើនឋានទេវតានិងឋាននរៈប្រេតនឹងគឺនៅជាប់ព្រំបទល់គ្នាណាហើយប្រសិនបើទេវតានោះមានធัวល្អអានឹងឈ្មោះថាឆ្ងាយឆ្ងាយដោយធัวផងឆ្ងាយដោយឋានទៀតណាដូចមនុស្សយើងរស់នៅចិត្តគ្នាក៏ដែរប៉ុន្តែមានទិដ្ឋិខុសគ្នានឹងដូចជានៅឆ្ងាយពីគ្នានិយាយឲ្យចិត្តទៅទៀតទៅប្តីនឹងប្រពន្ធបើម្នាក់មានសទ្ធាម្នាក់អត់មានសទ្ធាឈ្មោះថានៅឆ្ងាយពីគ្នាណាអត់បាននៅចិត្តគ្នាទេព្រោះអត់បានស្គាល់គ្នាដោយទិដ្ឋិណានឹងប៉ះគ្នាតែធាតុដីធាតុទឹកភ្លើងខ្យល់ក៏ប៉ុន្តែសភាពនាមធម៌អត់ដែលស្គាល់គ្នាដោយពិតទេណាមួយរសាសិលទៅមួយអត់ទៅអានឹងឈ្មោះថានៅឆ្ងាយពីគ្នាចែកដោយចម្ងាយដោយបរមត្តហ្នឹងគឺឆ្ងាយពីគ្នានឹងដូចជានៅក្នុងរឿងនាងជុលសុផត្តាដែលនៅចម្ងាយពីព្រះសម្មាសម្ពុទ្ធហ្នឹងដល់ទៅ120យោជន៍ប៉ុន្តែដោយសេចក្តីជ្រះថ្លាចំពោះព្រះភិក្ខុសង្ឃនាងរតនីនិមន្តព្រះដំណេរភិយហ្នឹងបានដោយការអធិដ្ឋានតាមផ្កាម្លិះបាច់តាមបងអួចមកណានឹងសេចក្តីជ្រះថ្លានៅក្នុងបុគ្គលដែលមានគុណដូចជាព្រះសម្មាសម្ពុទ្ធជាដើមហ្នឹងគឺមានអានុភាពអញ្ចឹងណាសំបីតែអ្នកទៅអង្គុយចិត្តព្រះដំណេញប្រភិយនឹងនិមន្តប្រពុតអត់តន់ទេណាឯនាងនៅចម្ងាយ120យោជន៍អត់ទាំងមានទូរស័ព្ទតាក់ទងដូចយើងឥឡូវហ្នឹងផងណាអត់មានឡានជិះអីអញ្ចឹងផងប៉ុន្តែដោយសេចក្តីជ្រះថ្លាពិតប្រាកដនៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធណាមានផ្កាម្លិះជាកសិនស័ក្តិណាដោយនៅក្នុងការនោះនាងត្រូវឪពុកក្មេកនឹងបបួលបង្ខំឲ្យទៅទទួលអ្នកបុស្ស្រាតពួកអាចារ្យឡោះនៅស្រុកព្រះនឹងមានអ្នកបុស្ស្រាតរហូតមកដល់រាល់ថ្ងៃហ្នឹងក៏នៅតែមានអ្នកបុស្ស្រាតនឹងដែរពួកសាសនាអាចារ្យឡោះឯឪពុកម្ដាយក្មេកពុកក្មេកដៃក្មេកព្រមទាំងប្តីនឹងជឿខាងលទ្ធិអាចារ្យនឹងពេលដែលអញ្ជើញពួកអាចារ្យនឹងមកបរិភោគមកហៅនាងនឹងឲ្យទៅទទួលលោកម្ចាស់អាចារ្យគេនោះតែនាងមានសេចក្តីអៀនខ្មាស់មិនចេញទៅបែរទៅជាសរសើរព្រះដ៏មានប្រភាហើយមួយអន្លើដោយវិខសង្ឃនឹងថាដូចជាព្រះអាទិត្យដែលរះរុងរឿងកណ្ដាលមេឃរឿងអីដែលខ្ញុំទៅគោរពអ្នកស្រាតអត់មានគេខ្មាស់យ៉ាងនេះនោះណានោះលោកម្ចាស់ខ្ញុំនៅឯវត្តជេតពុនមានប្រពុតជាបីដាព្រះអង្គរុងរឿងដូចជាព្រះអាទិត្យណា
អញ្ចឹងចេះតែសរសើរព្រះដ៏មានវិភាករឿយរយឪពុកនឹងចង់ផ្ចាញ់តែចង់ផ្ចាញ់ពុកក្មេកនឹងចង់ផ្ចាញ់អើបើសិនជាសមណៈគោដំហើយនឹងលោកម្ចាស់របស់នាងឯងនឹងវាក្រាន់បើមែននាងឯងនិមន្តមកប៉ុន្តែធ្វើមិនស្អែកពេលព្រឹកឲ្យមកដល់នឹងហើយ120យោជណែ120យោជមកយោជ16គីឡូណែព្រោះក្នុងគណិតហ្នឹងគឺគិតថាមិនអាចទៅនិមន្តអីមកបានទេបានជាថាអញ្ចឹងព្រោះអត់មានជ្រះថ្លាអីទេចង់ផ្ចាញ់ផ្ចាលកូនស្រីហ្នឹងមុនមិនឲ្យបានដល់ព្រោះបានយើងធ្វើចង្ហាន់ទទួលនាងនោះព្រមចឹងព្រមព្រោះនាងជាសោតាបណ្ឌបុគ្គលជឿច្បាស់នៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធនឹងបានយកការមលិះនឹងទៅបាចតាមបងអួយនឹងថ្វាយបង្គំពីចម្ងាយព្រះដ៏មានប្រភពព្រះអង្គនៅទិសណាថ្វាយបង្គំទៅកាន់ទិសនោះបើពុតព្រះដ៏មានប្រភពទូលបង្គំខ្ញុំម្ចាស់ខ្ញុំព្រះអង្គសូមនិមន្តព្រះអង្គមួយលើដោយភិក្ខុសង្ឃដើម្បីទទួលចង្ហាន់ក្នុងថ្ងៃស្អែកបាចការមលិះទៅការមលិះនឹងអត់ជ្រោះហោះថើទៅតាមអាកាសទៅបាំងជាពិដានជាសន្តិយាថ្វាយព្រះសម្មាសម្ពុទ្ធបណ្ដាព្រះដ៏មានប្រភពបានជ្រាបតំណឹងនឹងតាមផ្កាមលិះនឹងទៅព្រះអង្គទ្រង់ជ្រាបថាផ្កាមលិះនឹងជារបស់ណាព្រះអង្គពិចារណាដោយញៀនទៅក៏ដឹងថាអរបស់បុត្រីរបស់តថាគតគឺនាងចូលសភតាណាឲ្យតែជាអរិយបុគ្គលព្រះអង្គហៅកូនឯងហៅបុត្រីហៅបុត្ររបស់ព្រះអង្គព្រោះព្រះអង្គជាបិតាវិវត្តដែរពេលដែលព្រះអង្គដឹកនាំបានដំណើរចេញពីវត្តដែរអានឹងព្រះអង្គជាបិតាពេញសិទ្ធិដែរណាយើងដែលជាបឋជនហ្នឹងព្រះអង្គមិនតាន់ហៅជាកូនទេព្រោះនៅប្រភ្លេចប្រភ្លើមសម្បើមណាស់ជាមួយព្រះអង្គហ្នឹងដែលជួនកាលទៅតោះទៅនឹងធោវិន័យទៅព្រះអង្គសម្ដែងទៅទៅអញ្ចេះទៅអញ្ចោះអញ្ចឹងហើយបានជាព្រះអង្គអត់ហៅយើងជាកូនទេណាទាំងអស់គ្នាណាណាក៏ដោយសទ្ធាខ្លាំងសទ្ធាតិចអីក៏ដោយឲ្យតែនៅវត្ថុជួនហ្នឹងព្រះអង្គអត់ហៅកូនទេព្រោះអាចថ្ងៃណាមួយណាណាស់រត់ចោលព្រះអង្គទៅដាច់សិលទៅកុហកទៅអីទៅណាយើងឃើញហើយសម័យយើងបច្ចុប្បន្នហ្នឹងជាងការក្រន់តែយើងគោរពធម៌គោរពវិន័យហ្នឹងគេថាជ្រុលនិយមផងណាណាអាចថាជ្រុលនិយមតាមពិតធ្វើតាមតែវិន័យរបស់ព្រះអង្គហ្នឹងហើយតែយើងអ្នកធ្វើហ្នឹងក៏វាមិនតន់ទុកចិត្តថាពិតប្រាកដថាធ្វើអញ្ចឹងបានទៀតរហូតដែរឬអីទាំងអ្នកបួសទាំងកុហកហ្នឹងថ្ងៃណាទៅវាមានវិបត្តិភយន្តរាយផ្សេងផ្សេងទៅបោះបង់ធัวក៏អត់ដឹងណាដោយវាមិនទៀងមិនតាត់មិនប្រកបវិជាអញ្ចឹងបានជាព្រះអង្គអត់ហៅថាកូនទេណាចាត់ទុកថាជាបាសកបាសិកាជាបរិស័ទធម្មតាប្រព្រឹត្តល្អទៅហថារតនៈបាសកទៅប្រព្រឹត្តមិនល្អជាមង្គលភ្ញាក់បាផ្សេងផ្សេងទៅក៏ហៅថាចន្ទាលបាសកទៅណាតែឲ្យបានតំណែងជាបុត្រាបុត្រីរបស់ព្រះដ៏មានប្រភពនោះវាទុលតែម្លះបងនឹងវិឆាទិដ្ឋិនឹងឲ្យអស់ជាសាសតៈទិដ្ឋិជាអុឆេតទិដ្ឋិឬក៏ជាសកាយទិដ្ឋិទិដ្ឋិ62ក្តីគឺត្រូវអស់ដោយសោតាបត្តិមៈនឹងអានឹងបានទៅជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធ
ណាហើយនិយាយនេះមិនមែនថាព្រះអង្គនឹងយល់មុខយល់មាត់អីយ៉ាងម៉េចទៅទេណាព្រោះព្រះដ៏មានព្រះភាពព្រះអង្គមានព្រះនាមថាជាបិតាវិវត្តដាក់ហើយបើព្រះអង្គនាំយើងចេញពីវត្តដាក់យើងព្រមចេញមិនជាកូនព្រះអង្គណាព្រោះកូនព្រះអង្គហ្នឹងវាទល់តែអ្នកដើរចេញពីវត្តដាក់ណាព្រោះព្រះអង្គមានឈ្មោះថាវិវត្តដាក់មិនមែនជាវត្តដាក់ដល់ពុកម្ដាយយើងធម្មតាជាមេដាបិតានៅក្នុងវត្តដាក់ណាបង្កើតបញ្ញាខណ្ឌតែព្រះដ៏មានព្រះភាពព្រះអង្គបង្កើតមគ្គផលហើយណាមគ្គផលតាមពិតយើងអប់រំចម្រើនខ្លួនឯងប៉ុន្តែអាស្រ័យផែនទីគឺពធរបស់ព្រះអង្គហ្នឹងឲ្យបាននៅការយល់ដឹងនៅក្នុងធម្មជាតិទីបំផុតពុទ្ធបរិស័ទចម្រើនបញ្ញាទៅឃើញធម្មជាតិតាមសេចក្តីពិតថាយ៉ាងកញ្ចិសមុទ្យធម្មៀងសពន្តនិរោធធម្មន្តិឃើញថាធម្មជាតិណាកើតធម្មជាតិនោះតែងរលត់ជាធម្មតាបញ្ញាឃើញច្បាស់នៅការកើតរលត់របស់នាមរូបតាមសេចក្តីពិតយ៉ាងនេះបានភាពជាកូនរបស់ព្រះសម្មាសម្ពុទ្ធណាគ្រប់អរិយបុគ្គលទាំងអស់លោកឃើញចឹងឃើញធម្មជាតិណាកើតជាធម្មតាធម្មជាតិនោះទាំងអស់រមែងវិនិច្ឆ័យទៅរលត់ទៅជាធម្មតាយ៉ាងហើយបានជាព្រះអង្គហៅនាងចូលសភតាជាដើមហ្នឹងថាជាបុត្ររបស់ព្រះអង្គណាអត់មានកិច្ចការអីពីព្រះអង្គណាបានទទួលទៅហើយអ្នកស្ដាប់ធម៌នៅចិត្តចិត្តហ្នឹងមានលោកអនាថាបណ្ឌិកសិទ្ធិអីជាដើមហ្នឹងចូលទៅនិមន្តហើយអនាថាបណ្ឌិកសិទ្ធិជាឪពុករបស់នាងចូលសភតាហ្នឹងណាចូលទៅនិមន្តព្រះអង្គថាតថាគតជាប់និមន្តគេហើយណាតែព្រះអង្គជាប់និមន្តគេហើយអត់មានទៅដូរថាព្រះអង្គកំទៅនោះអីទៅផ្ទះខ្ញុំព្រះអង្គវិញបានចង្ហាន់ឆ្ងាញ់អត់មានអញ្ចឹងទេណាចំណាយណាអ្នកកំសត់ទូរគុតអីយ៉ាងណាតែព្រះអង្គថាទៅប្រោសហើយអត់មានអ្នកមានអ្នកអីណាដីមកទាញបាបទាញជីវោអីព្រះអង្គទៅដាក់បានទេអត់ទេណាពួកព្រះអង្គប្រោសតាមបនិស័យមិនមែនប្រោសតាមមានតាមក្រទេណាអត់មានប្រោសតាមមានតាមក្រទេនៅឯណាកំសត់ទូរគុតយ៉ាងម៉េចឲ្យតែមានបនិស័យស្ដាប់ធម៌របស់ព្រះតមេប្រភេដើម្បីយល់ដឹងដើម្បីភ្លឺស្វាងគឺព្រះអង្គត្រូវតែនិមន្តទៅណាឆ្ងាយបណ្ដាមើល121យោជន៍120យោជន៍ពីសាវត្ថីទៅអុគ្គនគរហ្នឹងណាអីឪពុកក្មេកម្ដាយក្មេកញាតខាងគេដែលគេកាន់សាសនាអាចារ្យហ្នឹងគេគិតថាយើងឈ្នះហើយប៉ុណ្ណេះសមណៈគោដំមានាមកដល់ជីស្អីក៏មកមិនដល់ដែរមកយប់ហ្នឹងណាហើយព្រះអង្គមានតាន់ទៅណាព្រះអង្គនៅវត្តនៅសំដែងធัวធម្មតាពេលរសៀលហ្នឹងពេលប្រលប់ឲ្យអាវាតភិក្ខុសង្ឃធម្មតាពេលត្រៀតដោះប្រស្នាទេវតាពេលព្រលឹមឡើងក៏ប្រមាណមើលបនិស័យសត្វបន្តទៅទៀតចឹងទៅពេលភ្លឺស្រាងបានព្រះអង្គប្រជុំភិក្ខុសង្ឃទៅតាមប្រព្រឹត្តភ្នែកទៅពីវត្តជេតពុនទៅដល់អូកនគរហ្នឹងប្រហែលតែបត់ដៃលាដៃប៉ុណ្ណឹងទៅដល់មកផ្លេតទៅបានប្រហែលយើងឡើងលើឡានឲ្យចុះពីឡានវិញផងណាក្រាន់តែគេរៀបចង្ហាន់អីរួចហើយពុកឯនោះពុកក្មេកនោះទៅប្រាប់ឯណាមិនឃើញលោកម្ចាស់របស់នាងមកថាកុំតែព្រួយមកឥឡូវហ្នឹងរៀបឲ្យតែហើយតាណាដូចញាតយករៀបហើយលោកមកដល់មែនណោះឡើងនៅចិត្តដីដើមណាក្រាន់តែរៀបចំហើយព្រះអង្គទៅដល់មែនផ្លែតទៅជាមួយភិក្ខុសង្ឃនឹងមិនទាំងអ្នកណាឃើញដំណើរព្រះអង្គទៅតាមណាផង
ណែព្រះអង្គអត់ឲ្យឃើញមួយផ្លែទៅដល់បាត់ពីវត្តជេតពុនទៅប្រកាសនៅអុកៈនគរឯណោះណែបានពុកក្មេកម្ដាយក្មេកញាតិមិត្តដែលកាន់ពូអាចារ្យសាសនានឹងភញាក់ចងៀងចងាងពេញនឹងឯងខ្លះមិនដឹងធ្វើម៉េចឈួរស្លាំងកាំងទៅណាឃើញព្រះអង្គទៅដល់ភ្លាមណែនឹងប៉ុន្តែមុនទៅដល់ពេលដែលអរតនីពីចងាយនឹងចង់បញ្ជាក់ថាសពរោះនឹងកាលណាមានទិដ្ឋិត្រូវគ្នាមានអធិស្ស្រ័យត្រូវគ្នានៅឯណាក៏ដូចជានៅចិត្តចឹងព្រោះណាថាបណ្ឌិកសេដ្ឋីទូលព្រះអង្គថានាងនៅឆ្ងាយអញ្ចឹងធ្វើម៉េចទាំងនិមន្តព្រះអង្គកើតទៅព្រះអង្គហើយបានព្រះអង្គថាសពរោះនឹងសំបីតែនៅទីឆ្ងាយក៏រមែងប្រកបតែអសពរោះនៅចិត្តក៏មិនប្រកបដែរដូចជាព្រួយតែគេបាញ់ក្នុងរាត្រីណាព្រួយតែគេបាញ់ក្នុងរាត្រីគ្រាន់តែយឺតមកព្រួយកូនព្រួយមិនតាន់ទាំងចេញផុតហ្នឹងយើងមើលកូនព្រួយខ្លួនឯងអត់ឃើញទេតែនៅចិត្តបកាយហ្នឹងមិនដឹងថាកូនព្រួយខ្លួនឯងធ្លាក់កន្លែងណាផងអាហ្នឹងមកចងាយមកព្រួយទៅហ្នឹងអត់ដឹងថាធ្លាក់កន្លែងណាចិត្តបកាយប៉ុណ្ណឹងក៏មើលអត់ឃើញដែរតែចំពោះសពរោះនៅទីឆ្ងាយយ៉ាងណាក៏ស្កាត់រួគ្នាឃើញដែរណាដែលថាស្កាត់រួគ្នាឃើញហ្នឹងដែលឈ្មោះថារមែងប្រកាសដល់គ្នានឹងគ្នាណាហើយដល់តែនៅចិត្តគ្នាតែទិដ្ឋិខុសគ្នាអត់អត់ទេធ្វើបន់ធ្វើទៀនអីក៏អត់ដែរណាដូចជាណាដូចជាតោតេយព្រាមចឹងនៅមិនឆ្ងាយពីវត្តប្រមាណទេប៉ុន្តែអត់ធ្វើបន់ធ្វើទៀនអីទេនឹងគឺកាន់លទ្ធិព្រហ្មញ្ញសាសនានឹងគឺគិតថាបូជាភ្លើងបូជាអីទៅងាប់ទៅទៅកើតព្រហ្មឯងណាគេជឿតែអញ្ចឹងឯងហើយវាទៅព្រំអីបើអត់បន់ណាងាប់ទៅមានតែណាមកកើតឆ្កែងផ្ទះហ្នឹងវាឡៃនឹងទ្រព្យសម្បត្តិហ្នឹងព្រាហ្មណ៍មហាសាលមានទ្រព្យសម្បត្តិច្រើនណាស់ហើយអាទ្រព្យកំណត់ទ្រព្យ4កន្លែងហ្នឹងក៏ទុកអត់ឲ្យកូនដឹងទៅទៀតណាដល់ព្រះអង្គជាមួយព្រះអនន្តចូលទៅបិណ្ឌបាតដើម្បីប្រាប់មូលសេរីមូលសេរីជាកូនរបស់តោតេយព្រាហ្មណ៍តែជាមិត្តភក្តិរបស់ព្រះអនន្តពីកាលនៅកុហកដូចគ្នានោះណាអនន្តស្ថិតផ្សេងទៀតនឹងក៏រដិស្តៀងគ្នាជាដូចអ្នកអនន្តសទ្ធិដែរអនន្តសទ្ធិងប់ទៅទៅកើតកូនចន្ទាលទេតែតោតេយព្រាហ្មណ៍នេះងប់ព្រឹកណាមូលសេរីកូនអនន្តសទ្ធិណាណាកូនរបស់តោតេយព្រាហ្មណ៍នឹងភ្លេចឈ្មោះបាត់ហើយមិនដឹងឈ្មោះអីណាសរិវត្តណាសរិវត្តធ្នាក់ណាការជិះឆ្កែមកព្រោះផងព្រោះការដែលនៅជាមនុស្សអត់ជ្រះថ្លាធ្វើបុណ្យខ្លាចអស់សម្បត្តិដល់ឡងប់ការជិះឆ្កែនៅតែហួងផ្ទះអញបោះអញទ្រពអញឃើញព្រះអង្គមកដឹងថាព្រះអង្គមកអស់លុយកូនអញហើយអស់ទ្រពកូនអញទៀតហើយទៅដល់ព្រោះដេញព្រះអង្គដែរណែព្រោះកុំឲ្យចូលវោះទៅណែបានព្រះអង្គដឹងព្រះអង្គនិយាយជាមួយឆ្កែហ្នឹងថាណែតោតេយព្រាហ្មណ៍ណែឯងកាលនៅមនុស្សអត់ធ្វើបុណ្យឥឡូវកើតឆ្កែហើយនៅតែរបឹងរឹងរូសកំណាញ់ចឹងទៀតណែតែព្រោះទៅថាគាត់ខ្លាំងងប់ទៅធ្លាក់នរោះណែអត់មានបុណ្យឥឡូវតែខំព្រោះខ្លាំងទៅងប់ទៅធ្លាក់នរោះហើយឆ្កែហ្នឹងវាដឹងជាតិណែព្រះអង្គថាឲ្យចឹងគេអន់ចិត្តគេងัวដើរអោនមុខតែណែហ្នឹងដឹងខ្លួនដឹងខ្លួនវាកើតឆ្កែវាភ្លេចឲ្យខ្លួនឯងឆ្កែទៅទៀតណាដល់ព្រះអង្គថាឥឡូវកើតឆ្កែភ្ញាក់ខ្លួនណែជាងការប្រកាន់ថាហ្នឹងទេអញបោះអញទាំងអស់ហ្នឹងវាភ្លេចខ្លួនចឹងណាណាដល់ព្រះអង្គថាឥឡូវឆ្កែទៅណា
ពីមុនអត់បានបៀតបៀនតថាគតគ្រាន់តែកំណាញ់ឥឡូវកើតបានឆ្កែប៉ុណ្ណឹងឥឡូវបៀតបៀនតថាគតឲ្យតែប្រឹងងប់ទៅធ្លាក់នរោតែអញ្ចឹងទៅដើរអោនក៏ងល់ចូលទៅបាយគេមិនស៊ីអាកន្លែងអាធ្លាប់ដេកលើក្រេអីម្ចាស់ឲ្យដេកក៏គេមិនដេកក៏ទៅដេកដីឲ្យប្រឡាក់អស់ទៅគេខឹងគេណាគេអន់ចិត្តតែតំណឹងហ្នឹងបានដល់កូននោះដឹងដល់កូននោះកូនបានដឹងអញ្ចឹងទៅកូននឹងមុនដំបូងខឹងព្រះរាមាភិធខឹងទៅអីមិនក៏មកថាឪខ្ញុំមកកើតឆ្កែឪខ្ញុំទៅកើតព្រំបាត់ហើយណាបានព្រះអង្គថាបើអ្នកមិនជឿទេឲ្យឆ្កែនឹងនាំទៅរកំណប់ទៅបញ្ចុះបញ្ចូលឲ្យឆ្កែនឹងសុបាយចិត្តទៅឲ្យបង្ហាញកំណប់4កន្លែងហ្នឹងទៅព្រមមុនងាប់ហ្នឹងអត់បានប្រាប់ឲ្យកំណប់ទ្របហ្នឹងដល់កូនហ្នឹងឯងណាដល់ទៅលួងលោមទៅឲ្យសុបាយចិត្តទៅមុជទឹកមុជអីឲ្យហើយណាបានប្រាប់ថាណាលោកឆ្កែនឹងការមុនឪពុកខ្ញុំមែនឬណាបើការមុនឪពុកខ្ញុំមែនណាប្រាប់មកណាខ្ញុំចង់ដឹងអញ្ចឹងចេះតែបញ្ចុះបញ្ចូលណាតែបញ្ចុះបញ្ចូលទៅគេសប្បាយចិត្តណាឲ្យដឹងណាមួយវាចង់ឲ្យកូននឹងដឹងថាអញឪឯងនឹងដែរឆ្កែហ្នឹងប៉ុនមិនដឹងនិយាយថាម៉េចចេញទៅចេះវូវូអញ្ចឹងណោះណាមិនដឹងប្រាប់គេថាម៉េចដល់ចង់ដឹងឲ្យដឹងថាអញហ្នឹងកូនឪពុកឯងហ្នឹងអញ្ចឹងក៏ទៅប្រាប់កំណប់កន្លែងនេះមួយកន្លែងនោះមួយបានសិទ្ធិជាកូនហ្នឹងព្រាមជាកូនហ្នឹងជឿមែនទេតើបានមកស្ដាប់ធัวស្ដាប់អាមនុស្សមកកោះកោពេលហ្នឹងពូរឿងវាអាចកំបាំងដល់ព្រះអង្គបើកឡើងចឹងមកមនុស្សរាប់ម៉ឺនមកហ្នឹងសម្រាប់មគ្គផលសម្បើមព្រះអង្គប្រកាសសម្ដែងណាមួយវាតក់ស្លុតទៅនឹងសង្ខារធัวដែលយើងប្រកាន់អញឯងហ្នឹងទីបំផុតទៅវាចេះតែព្រុសដូចតើតៃព្រាមហ្នឹងចឹងណាណាអានឹងខ្ញុំណែចង់គ្រាន់តែបញ្ជាក់ថាតើតៃព្រាមហ្នឹងនៅមិនឆ្ងាយពីវត្តទេណែមិនឆ្ងាយពីវត្តទេប៉ុន្តែអត់សទ្ធាណាអត់សទ្ធាកំណាញ់តាំងពីនៅមនុស្សងាប់ទៅឆ្កែនៅកំណាញ់ទៀតណាណាហើយយើងមិនដឹងយ៉ាងម៉េចយ៉ាងម៉ែទេឆ្កែនៅផ្ទះយើងអីហ្នឹងកុំធ្វើបាបវាពេកក្រែងលោះម៉ែឪយើងអីហ្នឹងណាចេះតែណិតអសូរគ្នាទៅណាណាតកែអីហ្នឹងវាយំតកែសង្ស័យតែប្រាប់ថាអញម៉ែឯងប៉ុន្តែវាប្រែស្រែកឮវាមិនជាសំឡេងមនុស្សវាទៅតកែអញ្ចឹងទៅណាដល់ធុញពេកតកយកទៅបាត់ណាអាហ្នឹងវាអញ្ចឹងទៅណាមានប្រវត្តិអ្នកខ្លះដល់ជាប់ស្រឡាញ់ពេកទៅដូចជារឿងប្តីប្រពន្ធដែលស្រឡាញ់គ្នាណោះប្តីស្រឡាញ់ប្រពន្ធខ្លាំងពេកតែប៉ុន្តែប្រពន្ធមានស្នៀតស្រឡាញ់ប្អូនថ្លៃណាហ្នឹងកាលណាធ្លាប់ដឹងហើយណាណាហ្នឹងហើយមានផាត់ក្បត់ទៅជាមួយប្អូនថ្លៃហ្នឹងហើយប្អូនថ្លៃជាប្អូនបង្កើតរបស់ប្តីហ្នឹងត្រូវគ្នាសម្រាប់ប្តីខ្លួនឯងចោលឲ្យប្អូនថ្លៃហ្នឹងសម្រាប់បងខ្លួនឯងដែលជាប្តីហ្នឹងណាឲ្យទៅមួយទឹកទៅអោនគេដោះអីពីក្រោយចឹងទៅទៅអោនម្ដងទៀតមួយម្ដងទៀតងើបមកវិញប្អូននោះដាក់មកកបិតភ្លឹបទៅងាប់តែកំពុងមកកបិតទៅវាអត់មានទៅយូរអីជាវណ្ណៈចិត្តហ្នឹងវាអត់មានប្រព្រឹត្តទៅយូរទេក៏ដាច់ខ្យល់ផឹងទៅចော့តេទៅណាទៅកើតជាសត្វនៅចិត្តហ្នឹងទៅកើតពោះតកែអីហ្នឹងណាកើតពោះតកែវាចង់ប្រាប់ថាបងប្តីអូនបងប្តីអូនហើយមិនដឹងធ្វើម៉េច
ចង់និយាយហាមាត់ទៅលៀនដាត់ផ្លែនផ្លែនទៅណានិយាយបើអត់កើតណាឡើងទៅពីលើទៅប្រពន្ធដេកអញ្ចឹងទៅទម្លាក់ខ្លួនឯងភិញពីលើមកណាចង់ញ៉ែប្រពន្ធហ្នឹងណាតែបើទុកជាគេដឹងថាហ្នឹងលោកប្តីក៏មិនដឹងធ្វើម៉េចដែរបើពោះទៅកែទូចមួយចឹងណោះណាញាតិញោមគិតចានដែរមើលឥឡូវចង់ឲ្យគេដឹងថាខ្ញុំនេះប្តីនាងហើយពោះទៅកែអញ្ចឹងឲ្យធ្វើម៉េចណាណាស់នឹងប៉ិនតែយូរយូរទៅធ្វើអញ្ចឹងរឿយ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 នាងនឹងថាសង្ស័យតើអូបែបប្តីអញងាប់ទៅទៅកើតពោះហ្នឹងបាននៅអាឡ័យអញគេប្រាប់ប្តីគេក្រោយហ្នឹងឲ្យសម្លាប់ចោលទៀតដែរណាស់ងាប់ទៀតមកកើតឆ្កែទៀតឆ្កែហ្នឹងគ្រាន់តែឈប់បៅចេះដើរឈប់ដើរតាមមេដើរតាមតានាងហ្នឹងនាងហ្នឹងអង្គុយធ្វើអីក៏អង្គុយទៅសម្លឹងមុខហ្នឹងព្រោះវោះវោះចឹងទៅបើចង់ប្រាប់ថាបងហ្នឹងឯងប្តីអូនបើវាមិនចេញអាបងប្តីអូនវាចេញវោះវោះទៅណាទៅឯណាក៏តាមទៅឯណាក៏តាមអីប្រុសប្រុសអ្នកលេងគេចេះតែបង្អាប់ពួកឆ្កែហ្នឹងចេះតែដើរតាមទៅព្រៃទៅស្រែទៅអីក៏ចេះតែដើរតាមទៅទៅណាគេថាអូព្រានឆ្កែចេញទៅព្រៃទៀតហើយប្រកាសជាបានសាច់ស៊ីទៀតហ្នឹងឯហ្នឹងនឹងទៅខ្មាស់គេខ្មាស់គេយកទៅសម្លាប់ចោលទៀតទៅមកកើតគោកើតគោកូនគោហ្នឹងគ្រាន់តែចេះដើរលែងដើរតាមមេមកដើរទៅសម្លឹងមើលមុខនាងហ្នឹងណាហើយចង់ធ្វើម៉េចបើគោទៅហើយនេះចេះតែឆ្ងល់ណាសេចក្តីស្រឡាញ់ហ្នឹងវាមានដឹងគោដឹងមនុស្សអីណោះណាដល់ងប់ពីសត្វទាំងអស់ហ្នឹងមកមកកើតក្នុងផ្ទៃនាងហ្នឹងវាស្រឡាញ់ណាស្រឡាញ់ខ្លាំងមកកើតជាមនុស្សតែក៏ដែរសន្តិក្នុងផ្ទៃនាងហ្នឹងកើតមកកាលណាដឹងជាតិដឹងជាតិអាការនៅឆ្កែហ្នឹងមិនដឹងតែគេសម្លាប់ទេមនុស្សយើងវាអាចដឹងរំលងជាតិណាដឹងរំលងជាតិយ៉ាងដែរជាងការជាតិមួយណាយើងអាចដឹងដឹងរំលងជាតិក៏មានដែរតែកើតជាមនុស្សរលឹកឃើញទាំងអស់នាងហ្នឹងសម្លាប់ប្រមាណដងប្រមាណដងអីដឹងក្រាន់តែកើតមកម្ដាយហ្នឹងប៉ះអត់បានប៉ះយំប៉ះយំបំបៅដោះក៏អត់មឹមទៀតណាធំតិចទៅទៅនៅជាមួយនឹងជីតាណោះចេះនិយាយទៅជីតាសួរថាហេតុអីបានជាចៅមិននៅជាមួយម្ដាយណាបាននិយាយប្រាប់ទៅខ្ញុំមិនអាចនៅជាមួយស្រីដែលជាសត្រូវបានទេណាព្រោះសម្លាប់ប្រមាណដងហើយនិយាយប្រាប់ជីតាហ្នឹងទៅតក់ស្លុតទាំងអស់គ្នាតើទៅបួសទាំងអស់គ្នាសម្រាប់ព្រះរហន្តទាំងពីរគ្រឿងហ្នឹងទៅណាជីតាហើយនឹងចៅហ្នឹងណាបាទហើយយើងមើលជីវិតនឹងមានអីខ្លឹមសារណាយើងនៅជាមនុស្សនឹងមានសម្បត្តិល្អណាស់សម្បត្តិមនុស្សគឺកំណើតមនុស្សដែលយើងទៅបន់ទៅទៀតនឹងយើងស្ដាប់លោកតាអាចារ្យឲ្យពួរនឹងណាសម្បត្តិ3សម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអស្ចារ្យគឺព្រះនិព្វានយើងដឹងថាសម្បត្តិមនុស្សនឹងស្អីទេសម្បត្តិមនុស្សមិនមែនលុយកាក់ប្រាក់មាសទេសម្បត្តិមនុស្សគឺកំណើតមនុស្សណាសម្បត្តិមនុស្សគឺកំណើតមនុស្សហើយដែលយើងចង់បានកំណើតមនុស្សហ្នឹងសម្បត្តិមនុស្សហ្នឹងយកមកធ្វើអីគឺដើម្បីសម្រានសេចក្តីល្អណាព្រោះយើងមើលជីវិតដែលមានរស់រវើកនៅក្នុងលោកនេះក្រៅពីជីវិតមនុស្សតើមានសត្វអីដែលអាចចម្រើនគុណធម៌បានដោយមនុស្សណាវាមានតែបានសម្បត្តិមនុស្សហ្នឹងបានចេះស្ដាប់ធម៌កើចេះអប់រំចេះខន្តីចេះរក្សាសីលណាចម្រើនមេត្តាភាវនាអីក៏នៅក្នុងកំណើតមនុស្សហ្នឹងណាអញ្ចឹងឲ្យលោតាផ្លត់ផ្លឹកទៅទៅកើតនឹងទៅកែហ្នឹង
គេចាក់ធួងផ្ទះហ្នឹងក៏ស្ដាប់បានដែរណែយើងគិតមើលហើយការផ្លាស់កំណើតហ្នឹងវាមិនមែនតែកុហកឲ្យលោកហ្នឹងក៏ផ្លាស់ដូចតែគ្នាដូចខ្ញុំកណ្ដាលធ្លាប់លើករឿយរឿយដូចលោកងាប់ទៅការជីចៃនោះណាអាទំហំខ្លួនមួយជាតិមុននឹងប្រវែងមកព្យាមទៅទឹងមហាធំដែរណាងាប់ព្រឹកកាន់កំណើតថ្មីមានបញ្ញាខណ្ឌដែរប៉ិនចៃណាគឺកម្មនឹងវាចាត់តតែងទៅយ៉ាងម៉េចក៏បានដែរណាវិខនឹងអត់មានដាច់សិលដាច់អីទេប៉ិនតែជាប់ចម្ពាក់ក្នុងជីវៈណាលោភៈហ្នឹងណាក៏អាចនាំទៅអាកណ្ដាបាយភូមិបានដែរឲ្យបងស្រីកាត់ជួយកាត់ជីវោទៅវាកាត់មិនងាយហើយជិះនឹងគួយផ្អៀងផងមើលពេញចិត្តនឹងជីវោជាតែគិតថាកាត់ហើយមិនដឹងបងទៅស្អាតមិនទេណាជាប់ចម្ពាក់នឹងជីវោមិនតាន់កាត់ហើយផងគាំងងាប់ទៅវិខនឹងហ៎ណាដោយសេចក្តីស្រឡាញ់ក្នុងជីវោហ្នឹងកាត់ជាចៃទៅណាកាត់ជាចៃប៉ុន្តែងាប់ទៅជីវោនឹងវានៅវិខសង់ថាអឺយើងចៃគ្នាក្នុងលោកងាប់ដែរណាហើយវិខនឹងងាប់ទៅកើតណាមកាត់មកកាត់ចៃក្នុងជីវោនឹងណានឹងជីវោនឹងដុតតែលោកទាញមករៀបចៃគ្នាចៃនឹងរត់ឆ្លេឆ្លាបោះកណាទេបោះកណាទេណាហើយស្រែកអណាលឺចៃហ៎ណាមានពីណាលឺប៉ុន្តែព្រះតែមេប្រភេទនៅឯកណ្ដកតឯណោះព្រះអង្គលឺអ្នកវិខនឹងអត់លឺទេតែព្រះរាមាវិភាកព្រះអង្គមានសោតៈដូចជាទឹកព្រះអង្គទ្រង់ព្រះសណ្ដាប់ឮព្រះអង្គទ្រង់និមន្តមកភ្លាមនេះព្រះអង្គដឹងថាបើសិនជាចៃពេលហ្នឹងចៃហ្នឹងក្តៅកាហាយធ្លាក់នរោងាប់ទៅធ្លាក់នរោបណ្ដាលព្រះអង្គឲ្យទុក7ថ្ងៃណាព្រោះចៃកើតមកតែ7ថ្ងៃងាប់ហើយចៃហ្នឹងព្រះអង្គទុក7ថ្ងៃតាមគ្រប់7ថ្ងៃជាអ្នកទាំងអស់គ្នាចៃគ្នាចោះឥឡូវហ្នឹងទុកបាត់ទុកឲ្យស្រួលទៅឲ្យចៃហ្នឹងវានៅតដឹងសិនទៅណាគេបានទៅអូបានតែប៉ុណ្្នេះគេដេកសងំស្រួលនៅក្នុងជីវរហ្នឹងទៅតែបើអញហើយដឹងវាមិនដឹងថាខ្លួនឯងកើតជាចៃទៅទៀតណាអាងាប់ភ្លាមកើតភ្លាមហ្នឹងណាណាវាស្មានតែអញនៅលោកដដែលនៅបងជីវរហ្នឹងណាហើយជីវរ2 3ម៉ែទៅនោះឯងវាមួយថ្ងៃចង់ផត់ហ្នឹងគ្រប់7ថ្ងៃងាប់ទៅទៅកាន់ទេវលោកបាត់ទៅទៅកាន់ទេវតាប្រមាណគៀវវុតធំវិញណាកាន់ទេវលោកទៅបានព្រះអង្គឲ្យចែកជីវរនឹងទៅទំនៀមនឹងទំនងជាកើតបុណ្យ7ថ្ងៃអីហ្នឹងអាចថាបុរាណយើងនឹងយកតាមដឹងទៅណាដូចជាអ្នកស្លាប់ទៅអីជួនកាលគាត់មិនឲ្យយកខោអាវយកអីយកទៅចែកឲ្យគ្រប់7ថ្ងៃសិនហ្នឹងខ្លាចអ្នកងប់នឹងកើតចៃនៅខោអាវហ្នឹងណា7ថ្ងៃទៅបានចែកគ្នាទៅអាហ្នឹងគ្រាន់តែយកតាមដំណើររឿងហ្នឹងមួយឯងវាក្នុងលក្ខណៈក្រៃលោទេណាវាមិនប្រកាសទេព្រោះកំណើតវាមានច្រើនណាមិនមានតែចៃឯងទៅកែក៏បានដែរណាជីងចក់ក៏បានអីក៏បានអញ្ចឹងបានញាតិយងស្ដាប់ធូរយូរទៅគាត់ឆ្ងល់អីមនុស្សងាប់ទៅកាត់ចៃបានដែរកាត់ចលែនក៏បានដែរណាឲ្យតែកម្មហ្នឹងវាចិត្តតាក់តែងមកគឺបានទាំងអស់ណាដោយព្រះដ៏មានប្រភពព្រះអង្គមិនមែនកើតជាមនុស្សតែរហូតតែដែរជួនកាលកើតជាស្វាជួនកាលកើតជាតម្រៃជួនកាលកើតជាទុនសាយណាជួនកាលកើតជានាគបានទាំងអស់កំណើតណាក៏យើងធ្លាប់កើតដែរមូសក៏ដែរក៏កើតបានដែរជាតេរិឆានកំណើតតេរិឆានយោនិណាហើយមានសិទ្ធអីទៀតឥឡូវនឹងញាតិញោមឧទាហរណ៍ថាកាច់ក្អេងខាងនៅលើផ្ទះម្នាក់ឯងណាហើយដល់ងាប់ព្រឹកមកកើត
កូនជ្រូកក្រោមផ្ទះហ្នឹងឧទាហរណ៍ទេមិនថាម៉េចទេមកគេកាងដាក់គេកើតទៀតដែរស្រែកងេកងេកគេថ្លង់ពេកហ្នឹងតិចមកដបងចុះណែណែយើងគិតមើលមានអីជាអិសរៈអញ្ចឹងបានថាយើងលមមតែបាននៅព្រះធម៌របស់ព្រះដែលមានប្រភពហ្នឹងដើម្បីតម្រែតម្រង់ជីវិតយើងព្រោះជីវិតអត់ធម៌ដូចដើរងងឹតភ្នែកណែយើងគិតមើលយើងខំរាល់ថ្ងៃហ្នឹងយើងស្វែងរកសេចក្តីសុខទាំងអស់គ្នាទាំងអ្នកបួសទាំងអ្នករស់ស៊ីទាំងអ្នកស្រែទាំងអ្នកផ្សារអីហ្នឹងគឺស្វែងរកសេចក្តីសុខគ្រប់គ្នាមិនអញ្ចឹងណែស្វែងរកសេចក្តីសុខសេចក្តីស្រួលហើយយើងក៏លេខទៅក្រោយវិញទៅមើលណាតែនឹងសម្រាប់យើងអត់មានធូរពិចារណាប៉ុន្តែយើងរៀនកលេចមើលទៅក្រោយវិញមើលតែយើងខំតាំងពីកូនងាមកដល់មេងាហើយនឹងណាឥឡូវសេចក្តីសុខវានៅតាណាខ្លះឬក៏វានៅតែចម្ពាក់ចម្ពិនចម្ពាក់ចម្ពិនជាមួយនឹងស្អីស្អីហ្នឹងណាយើងមើលមើលមែនឬក៏មែនមើលមើលយើងពិចារណាមើលអញ្ចឹងមើលណាការមានកូនតែជាប់កូនការមានដល់មានចៅតែមានចៅជាប់ចៅដល់មានចៅទួតជាប់តៅទួតទៀតណាទៅនេះមិនរួចទៅនោះមិនបានអីសក់គ្រប់ហ្នឹងគឺដោយសារចំណងអាហ្នឹងតែចំណងប៉ុន្តែចំណងក្នុងពធហ្នឹងព្រះអង្គនិយាយតែត្រឹមរឿងចំណងទ្រព្យចំណងប្តីប្រពន្ធចំណងកូនតែចំណងចៅគឺអត់មានដែលសិគិលមាណពគោរពទឹះណាតែបិតាមុននឹងស្លាប់ទៅផ្ដាំឲ្យកូននឹងគោរពទឹះទាំង6ណាកូនត្រូវគោរពទឹះនឹងឲ្យបានល្អបូជាទឹះឲ្យបានល្អប៉ុន្តែมันបានយល់ថាទឹះនឹងគឺស្អីហើយអត់បានសួរបញ្ជាក់ថាទឹះនឹងមានន័យថាម៉េចដល់ពុកនឹងស្លាប់ទៅពេលព្រឹកយកល្ងោយកអីទៅបាយទៅមិនបាយអង្គុំទៅខាងកើតទៅខាងត្បូងទៅខាងលិចខាងជើងទៅខាងលើខាងក្រោមទៅណែវាអត់ដឹងអត់ដឹងអត្តន័យហើយនឹងបើមិនជួបពុទ្ធប្រកាសជាការសាសនាមួយគោរពទឹះ6ហ្នឹងណាអាត្មាជាចង់ជួបទៀតឡាណាដល់ទៅជួបព្រះដ៏មានពភៈព្រះអង្គសួរថាហេតុអីបានជាអ្នកថ្វាយអង្គុំទៅថាពុកផ្ដាំមកអញ្ចឹងដាំមកថាឲ្យគោរពទឹះ6ហ្នឹងឲ្យបានល្អហើយព្រះអង្គសួរថាអ្នកដឹងទឹះហ្នឹងស្អីទេស្អីជានិយមន័យរបស់ទឹះហ្នឹងដឹងទេថាអត់ដឹងទេដឹងថាព្រឹកឡើងផ្សាយគុំទឹះខាងកើតម្ដងទឹះខាងត្បូងម្ដងទឹះខាងលិចម្ដងទឹះខាងជើងម្ដងខាងលើម្ដងបាទអញ្ចឹងទៅរាល់ថ្ងៃថាមានសេរីសួស្តីបាត់អន្តរាយផ្សេងផ្សេងបានបានព្រះអង្គថាអ្នកឯងមិនបានយល់អំពីអត្តន័យនៃទឹះហ្នឹងទេឪពុករបស់អ្នកជាអ្នកប្រាជ្ញតែអ្នកជាបុគ្គលពាលណាឪពុករបស់អ្នកដែលឲ្យគោរពទឹះនឹងមិនមែនឲ្យគោរពទាំងល្ងងទេតែអ្នកតែតែមិនបានសួរឲ្យបានច្បាស់លាស់ទឹះខាងកើតគឺតំណាងមាតាបិតាត្រូវគោរពមាតាបិតាមិនមែនទៅថ្វាយទឹះឲ្យកើតនឹងទេណាទឹះខាងលើគឺសមណព្រាមណាទឹះខាងក្រោយខាងលិចគឺខាងក្រោយគឺបែរមុខណាណែប្រពន្ធពន្ធកូនទឹះខាងក្រោមទាសីកម្មកោអីហ្នឹងណែហើយទឹះខាងត្បូងខាងត្បូងស្អីគេគ្រូណែហើយទឹះខាងជើងណែសាមណព្រាមខាងលើខាងលើអីខាងលើសាមណព្រាមហ្នឹងណែមានមួយជាមិត្តអាមាតណែខាងត្បូងហ្នឹងខាងណាក៏ខាងហ្នឹងទៅទៅមើលមកទៀតណែគ្រាន់តែចង់ថាជួនកាល
ក្រាន់តែលើពីឪពុកមកអត់បានសួរឲ្យបានច្បាស់លាស់វាទៅជាជំនឿមួយផ្សេងទៅវិញតែនឹងបានជួបព្រះសម្មាសម្ពុទ្ធហើយចុះបើមិនបានជួបព្រះអង្គទេមិនថ្វាយអង្គមទិសរហូតដល់ឥឡូវហ្នឹងទៀតណាណាវាអត់មានហេតុផលអីគួរជាទីទទួលយកបានអញ្ចឹងណាហ្នឹងអីក៏ចេះតែធ្វើតតទៅអត់ឲ្យអត់មានដឹងខ្លួនអីសោះអត់មានកំណត់កែប្រែអីសោះណាជឿនកាលបុរាណគេធ្វើត្រូវប៉ុន្តែយើងទៅតែយល់ខុសជឿនកាលទៅណាឧទាហរណ៍ថាចាស់ចាស់គាត់ក៏ហក់យើងចាំបាច់រឿងដឹកនាំឯងតែស៊ីកតុយត្រីចេះហែលទឹកឧទាហរណ៍ណាឆោតជឿមេនោះឯងណាហើយមេនេះមិនដែលរៀនហែលចោះមកបំភ្លឹបសាកមើលទឹកស្ទឹងហ្នឹងមិនដែលដែរចោះហែលទិញកតុយត្រីហូបឲ្យអស់100មើលហើយសាកចោះមើលហែលរួយរួយមុំពិបាកចូលឡទៀតឥឡូវហ្នឹងណាតែស៊ីចំពៅចេះហែលទឹកមួយទៀតណាចំពៅហ្នឹងដែរលឺដែរចំពៅនៅស្រុកខ្មែរចាស់ចាស់ថាចឹងស៊ីចំពៅទៅចេះហែលទឹកវាសាបសាបណាវាផ្អែមនៅកណ្ដាលនៅគល់ឯណោះហ្នឹងណាហ្នឹងដូចមលក់អីនេះមលក់ផ្កាផ្កាតាគៀតផ្កាកផ្លោកអីណាណាស៊ីហ្នឹងពុកឆ្អឹងគាត់ថាចឹងមកវាគាត់អស់ថ្មីស៊ីមិនតាន់ក្មេងណាថាចឹងទៅក្មេងវាអត់ហ៊ានណាហើយដល់ក្មេងសួរថាចុះលោកតាមិនក៏ហូបកើតតាវាចាំចាស់ហើយហ្នឹងគាត់ក៏ហងណាគាត់ទៅពេលវាមិនតាន់ក្មេងហ្នឹងអញ្ចឹងបានថាអ្វីដែលយើងឮដែលយើងធ្លាប់ដឹងនឹងមកវាមិនប្រកាសថាវាពិតប្រកាសទេជួនកាលជាល្បិចរបស់គាត់ជួនកាលជាវិធីសាស្ត្រដែលគាត់ដឹកនាំណាអីស្អីស្អីផ្សេងផ្សេងទៀតច្រើនតែខ្ញុំគាត់ណាមិនចង់ឲ្យវាវែងឆ្ងាយពីវត្ថុអីទេគ្រាន់តែថាវិលមកសេចក្តីខាងដើមហ្នឹងយើងបានកំណត់ជាមនុស្សហ្នឹងបើយើងអត់អាស្រ័យនឹងធម៌របស់ព្រះដ៏មានប្រភពដូចជាកើតមកឲ្យចោលតទេទៅណាដូចជាអត់មានបានអីយើងមានអ្នកស្លាប់ទៅមុនមើលបានអីឬខំណាស់ប្រឹងណាស់ហ្នឹងណាបើអញណាដូចជាសិទ្ធិមួយទៀតសិទ្ធិអនន្តសិទ្ធិហ្នឹងកាលណាថាមិញហ្នឹងហ្នឹងសិទ្ធិដែលនៅចិត្តវត្តដែរទៅអត់ជ្រះថ្លាអត់អីទេកលាស់ខែប្រជុំកូនចៅម្ដងណាកុំឲ្យទៀនណាកុំចេះតែធ្វើណាវាអស់ណាលុយហ្នឹងណាមានប្រាក់40កោត80កោតប៉ុណ្ណឹងអត់ច្រើនទេមើលតែឆ្នាំបតក់ថ្មីយូយូគេថ្នាក់បតក់បតក់យូយូអស់ពីឆ្នាំដុសថ្មីយើងប្រាក់ឆ្នាំដុសថ្មីរាល់ថ្ងៃដាក់ម្ដងបន្តិចយូយូអស់បយលកូនអញ្ចឹងប៉ុន្តែក្នុងការនោះក៏បយលតែឆ្នាំបតក់ភ្នែកណាកុំឲ្យសោះកុំគិតថាទ្រពប៉ុណ្ណឹងច្រើនត្រូវខំកពូនទ្រពសម្បត្តិឲ្យដូចជាកណ្ដៀណាតិចទៅជាដបោកអីកូនចៅអីសុំធ្វើទៀនគាត់មកឲ្យធ្វើទេគាត់មកឲ្យធ្វើទេណាអីបន្តិចទៅងាប់ទៅហើយប្រពៃណីងាប់ហ្នឹងមានតែប្រពៃណីស្រុកព្រះឬក៏ប្រពៃណីយើងងាប់ដែរណាប្រពៃណីស្រុកទៅងាប់ទេងាប់ដែរដុតរងឯងណាងាប់ទៅក៏កើតក្មេងចន្ទដៀលទៀតវិនិច្ឆ័យប្រហែលគ្រាន់តែឆេះផ្ទះឆេះផ្សារតែនៅជីវិត
ណាឧទាហរណ៍តែយើងវិនិច្ឆ័យឆេះផ្សាឆេះផ្ទះចោលប្លន់ចោលលួចតែនៅជីវិតចុះបើវិនិច្ឆ័យជីវិតនេះវាបានស្អីមកចាយទ្រព្យសម្បត្តិនឹងទៀតណាផ្លត់អ្វីមិនស្មើនឹងផ្លត់កំណើតណាតែផ្លត់មកជាតិខុសអីទៅដូចជាអនន្តសទ្ធិនឹងឬក៏តតយព្រាមនឹងមិនអញ្ចឹងងាប់ពីសទ្ធិទៅឆ្កែពីណាលើកឆ្កែធ្វើសទ្ធិណាសូម្បីដឹងថាងាប់ទៅកាលជាឆ្កែនឹងហើយតតយព្រាមមានពីណាមកលើកឲ្យធ្វើម្ចាស់ផ្ទះទៀតបានតែគេចាំនឹងក្រាន់ផងប្រយ័ត្នតែគេថ្មោងទៀតនោះព្រោះថ្លង់គេអីហ្នឹងណាហើយដូចអនន្តសទ្ធិទៅកាត់ក្មេងចាន់ដៀលត្រកូលមួយជាតកូលអន់បំផុតក្នុងបណ្ដាតកូលទាំង4ហ្នឹងចាន់ដៀលតកូលថោកទៀតតកូលសុំទៀនសុំទៀនហើយរស់នៅដោយចិញ្ចឹមជីវិតហ្នឹងបើមិនចង់សុំទៀនទៅស៊ីឈ្នួលគេគេឲ្យថោកបំផុតណែបានត្រឹមតែមួយចិញ្ចឹមជីវិតទេនឹងសិទ្ធិទេអនន្តសិទ្ធិវាអត់ស្បៀងគឺកុសលដល់ផ្លាស់កំណើតមានយោលុយនឹងទៅទិញកំណើតទីណែណែវាតាក់ទិនទៅរឿងបុណ្យកុសលទៅរឿងសិលរឿងទានដែលយើងធ្លាប់សន្សំឯណោះណែដល់វាអត់អាហ្នឹងលុយទិញឡានបានទិញផ្ទះបានតែទិញកំណើតអត់បានងាប់ព្រឹកទៅកើតជាកូនចាន់ដៀលតកូលចាន់ដៀល1000គ្រួសារហ្នឹងគ្រាន់តែអនន្តសទ្ធិអ្នកអត់បុណ្យហ្នឹងទៅកើតប្រតិសន្ធិគេរស់ស្អីលែងបានដល់ចង្រៃដល់គេដល់ឯងគេចែកទៅគេគិតគិតថាមានមនុស្សកាលកណីហើយមិនអាចនៅជុំគ្នាបានទេចម្លែកចែកគ្នាម្ដង500នេះគេចែកជា2 250ចែកជា2នៅសល់តែគ្រួសារហ្នឹងមួយគ្រួសារគេដែលគេរំលែកជាងគេទៅធ្វើការធ្វើអីបានរស់វិញតែយូរយូរទៅឪពុកនេះជាប្តីរបស់នាងដែលជាម្ដាយហ្នឹងនៅជាមួយអត់បានត្រូវរត់ចោលទៀតឲ្យតែនៅជាមួយទៅរស់អីអត់បានទេណាចង្រៃគេចង្រៃឯងមនុស្សអត់បុណ្យលះហេមលះហាមដល់គេដល់ឯងអញ្ចឹងណាវាផ្ទុយពីអ្នកមានបុណ្យបើអ្នកមានបុណ្យកើតឡើងចម្រើនគេដែរដូចជាបណ្ឌិតសាមណេរបណ្ឌិតសាមណេរក្រាន់តែបដិសន្ធិមកកើតមកមនុស្សនៅក្នុងផ្ទះនឹងគួរថ្លង់អីលែងគួរលែងថ្លង់អស់ល្ងងអីទៅជាអ្នកឆ្លាតអស់យ៉ាងហើយបានអ្នកញាតនឹងឲ្យឈ្មោះថាជាបណ្ឌិតសាមណេរណាបណ្ឌិតសាមបណ្ឌិតកុមារណាតាំងពីកើតមកមិនតន់រៀនទេប៉ុន្តែអ្នកមានបុណ្យកើតមកគឺចម្រើនដល់គេរហូតដល់ព្រះសម្មាសម្ពុទ្ធអញ្ចឹងឃើញទេពេលដែលព្រះអង្គប្រសូតមកអ្នកកំពុងច្បាំងគ្នាក៏ឈប់ច្បាំងគ្នាដែរនឹងគ្រាន់តែពេលព្រះអង្គប្រសូតភ្លើងនរកឈប់ឆេះមួយផ្លេតដែរណាពេលដែលព្រះអង្គប្រសូតឡើងហ្នឹងណានឹងអ្នកមានបុណ្យហើយអ្នកមានបាបកើតមកចង្រៃគេតែមកទេណាដោយអនន្តសិទ្ធិហ្នឹងចង្រៃគេចង្រៃឯងមនុស្សអាក្រក់ម្នាក់ហ្នឹងម្យ៉ាងវាអាក្រក់ពីធម្មជាតិអាហ្នឹងយើងមិនដឹងថាយ៉ាងម៉េចទេអ្នកខ្លះកើតធំហើយបានធ្វើអាក្រក់ឲ្យគេកើតទុកមកភូមិដែរដល់ទៅណាយើងកាគេកើតទុកមកស្រុកមកភូមិដោយសារមនុស្សម្នាក់តើកើតទុកព្រោះមនុស្សអាក្រក់ឬមនុស្សល្អណាឧទាហរណ៍ថាស្រុកស្ទោមហ្នឹងមនុស្សល្អច្រើនណាផ្លត់តែប្រហែល10នាក់ទៅធ្វើចោលផ្លត់ឧទាហរណ៍ណាផ្លត់តែ10នាក់នេះទៅធ្វើចោលផ្លន់កាន់កំភ្លើងពេលល្ងាចចូលមកគេឃើញតើតើអ្នកភូមិនឹងស្រីវខ្នងយ៉ាងម៉េចណាស្រីវខ្នងគ្រប់គ្នាទេណានឹងអាក្រក់តែម្នាក់2នាក់4 10នាក់ធ្វើឲ្យគេភ័យគេខ្លាចណាហើយកើតឡើងមកហើយនឹងដោយសារវាអត់បន់គ្រប់គ្រាន់ភ្នែកតិចចំោះដែតកាយអវយវៈដោះខុសកន្លែងទាំងអស់ណាភ្នែកទៅខិតទៅលើបន្តិចទៅវាបន្តិចទៅចំោះនឹង
ស្តៀងចំោះជ្រូកចឹងដែរណែតាជាហ្នឹងក៏កប៉េតកប៉តចឹងទៅអត់អត់ត្រង់មាត់កវីទៅហើយដៃជើងហ្នឹងដោះខុសកន្លែងទាំងអស់ណែវែងខ្លីអត់ស្មើគ្នាទេហ្នឹងវាអត់បន់ណែយើងឃើញតែដូចអ្នកកាលសម័យឥឡូវមានទេមានកើតមកខ្លះក្បាលក៏ប៉ុនកជើក៏មានដែរណែខ្លះកើតមកភ្លោះជាប់គ្នាណែអាហ្នឹងរឿងអីណែព្រះណែអ្នកបកកើតហើយបើព្រះបកកើតមកអញ្ចឹងព្រះនឹងរំលេចណែបើព្រំអ្នកបកកើតព្រំនឹងរំលេចព្រំនឹងកឆែបមាត់ដែរណែបានបកកើតឲ្យគេវាខ្វះតាំងពីដើមមកហ៎ខ្លះកើតមកខ្ទើយតែមកតែអញ្ចឹងព្រះនឹងរំលេចណែខ្ទើយដែរណែធ្វើពុំវាអត់ត្រូវណែតាមពិតវាមិនមែននៅលើណាបកកើតទេកម្មនឹងវាវិចិត្រមកអញ្ចឹងដោយព្រះអានន្ទនិយាយជាបែករឿងណោះណែព្រះអានន្ទកាលពីអតីតជាតិយូរហើយណោះកើតជាកូនជាងមាសណែកើតកូនជាងមាសប្រព្រឹត្តមេធនធម្មជាមួយប្រពន្ធកូនគេណែប្រព្រឹត្តនៅសហាយស្មន់ជាមួយប្រពន្ធកូនគេហ្នឹងងាប់ទៅធ្លាក់នរកទៅព្រះអានន្ទណាធ្លាក់នរកអស់យូរហើយណែរាប់ឆ្នាំមនុស្សយើងរាប់អត់បាននេះមកកើតជាមនុស្សហ្នឹងកើតជាស្រីហើយស្រីហ្នឹងត្រូវគេធ្វើបាបនឹងរាប់រយជាទៀតណែហើយអស់ពីស្រីមកកើតខ្ទួយខ្ទើយហ្នឹងអស់រាប់រយជាទៀតហើយបានកើតជាប្រុសវិញហ្នឹងអញ្ចឹងបានយើងនិយាយតគ្នាទេមិនហ៊ានប្រាថ្នាជាប្រុសខ្លាចខ្ទើយពូពូមិនតាន់អស់ជាតិស្រីប្រាថ្នាប្រុសទៅវាទៅម្ដងប្រុសខ្ទើយនឹងបាត់ហើយណែឬអ្នកខ្លះនិយាយអញ្ចឹងមែនអញ្ចឹងឯងរឿងខ្ទើយគឺរឿងទោសកាមគុណទេណែទោសមិឆាកាមេសុមិឆាចារាណែការប្រព្រឹត្តខុសក្នុងកាមគុណអានឹងបានទៅជាខ្ទើយអ្នកខ្ទើយនឹងគឺទោសកាមគុណទេណែបាត់ក្បត់ប្តីប្រពន្ធទៅអីទៅចាប់លោកបំពេញប្រពន្ធកូនគេទៅបានមកជាខ្ទើយហ្នឹងតែនិយាយចឹងអ្នកខ្ទើយក៏ងូណាបើឈប់ចង់បានខ្ទើយត្រូវរក្សាសិលកុំនៅបផ្លែកបផ្លាក់ណាមញាក់មញាក់ស្រីស្រីប្រុសប្រុសនោះណាត្រូវខំរក្សាសិលត្រូវកម្មសង្រួមឲ្យបានល្អបានចរិតហ្នឹងវាផ្លាស់ពីខ្ទើយវាទៅជាប្រុសទៅជាស្រីពិតប្រាកដណាអញ្ចឹងរឿងប្រុសរឿងស្រីហ្នឹងវាជាវិបាករបស់បនតែខ្ទើយនេះណែខ្ទើយហ្នឹងក៏វាវិបាករបស់បនដែរប៉ុន្តែបនហ្នឹងវាខ្សោយណែខ្សោយណាស់ស្ដាប់ធัวស្ដាប់អាយអត់បានសម្រេចទេព្រោះម្នាក់ម្នាក់ហ្នឹងមើលបើស្រីសុតហ្មងគេមិនសូវម្នាក់ម្នាក់ទេតែស្រីស្រីប្រុសប្រុសហ្នឹងយ៉ាប់មែនទេណែខាងហ្នឹងវាណែហ្នឹងរឿងហ្នឹងវាវិបាករបស់បនទេយើងកំណំគ្នានិយាយអញ្ចឹងណាយើងធុញត្រង់ជាមួយនឹងភេទជាប្រុសជាស្រីអីហ្នឹងក៏យើងធ្វើបនធ្វើទានទៅណាដូចជាទេវបុត្រម្ដងនោះកាលពីមុនជាបាសិកាអ្នកឧបត្ថម្ភលោក3អង្គឧបត្ថម្ភលោក3អង្គហើយនាងនឹងរក្សាសិលល្អណាស់ហើយលោកនោះចេះតែប្លែកខ្លះអញ្ចឹងទៅណែប៉ុន្តែសិលលោកបរិសុទ្ធដែរតែចិត្តវាមិនសូវចម្រើនលោក3អង្គហ្នឹងសុគតទៅទៅកើតនៅក្នុងចារតមហារាជិកាណែឯនាងឯនោះធុញត្រន់នឹងភាពជាស្រីខំប្រព្រឹត្តធម៌ខំសមាទានសិលខំធ្វើធម៌ធ្វើទានខំស្ដាប់ធម៌អប់រំចិត្ត
ហើយធុញទ្រាន់នឹងសភាពជាស្រីងាប់ព្រឹកទៅកើតជាកូនប្រអិនប្រុសទេវបុត្រជាស្រីតែទៅកើតជាទេវបុត្រអីទេវបុត្រប្រុសឬស្រីណាកើតជាទេវបុត្រប្រុសហើយបានសម្លឹងមើលកលែកមើលថាតើលោកម្ចាស់3អង្គដែលអញខំឧបត្ថម្ភនោះទៅកើតឯណាមើលទៅនៅក្រោមខ្លួនឯងមកថ្នាក់ឯណោះណាបានទៅស្ដីឲ្យហើយអ្នកទាំងអស់គ្នានឹងរវល់ធ្វើអីកាលនៅបួសហ្នឹងណាខ្ញុំជាស្រីសោះខ្ញុំអាចសន្សំបុណ្យមកបានជាកូនប្រអិនហើយជាប្រុសទៀតហើយអ្នកទាំង3អ្នកនឹងធ្វើស្អីកាលនៅបួសហ្នឹងថាអញ្ចឹងណាណាហើយគេមិនអត់ប៉ុន្មានទេបានតែທາງក្រោមហ្នឹងម្នាក់បានប្រពន្ធ500អីដែរណាហ្នឹងហើយហ្នឹងហើយចាញ់ឋានទេវតាម្នាក់1000អីនោះណាហើយពីរអង្គទៀតនោះទេវបុត្រពីរអង្គទៀតដែលស្ដាប់ឮទៅខ្មាស់ទេវបុត្រមិញហ្នឹងជាញោមឧបត្ថាយើងកាលពីមុនសោះគាត់បានសម្បត្តិខ្ពស់ជាងយើងក៏ខំចម្រើនឈានទៅលែងត្រូវការនាងហ្នឹងហើយខំចម្រើនឈានចុះតែពីហ្នឹងទៅកាន់ព្រំលោកបាត់ទៅខ្ពស់ជាងនឹងរកដងមិនឈ្នះទេប៉ុន្តែនៅម្នាក់នោះអោនមុខចុះគ្មានទៅខ្វល់ណាប៉ណ្ណេះហើយអញទៅណាទៀតណានៅដឹងទៅណាវាមានអ្នកអត់ចេះឈឺចឹងដែរមុខក្រាស់គេហៅមនុស្សមុខក្រាស់ទេវតាមុខក្រាស់ដែរណាមានទេវតាមុខក្រាស់ដែរនិយាយមិនចេះឈឺតែមិនស្ដីបដៅប៉ុណ្ណឹងហើយគេពីរអ្នកទៀតគេចេះឈឺទៅក៏គេប្រព្រឹត្តធម៌ទៅទៀតទៅឯងអោនមុខចុះដើរចេញទៅប៉ុន្តែមិនកែទេណាណាក្រាស់បន្តណាមនុស្សបន្តនឹងពិបាកដែរទេវតាអត់តក៏ពិបាកដែរណានៅធ្វើមិនដឹងចឹងតែហ្នឹងដូច្នេះរឿងមកជាប្រុសជាស្រីអីយ៉ាងណានេះវាមិនមែននៅលើរឿងប្រាថ្នាប្រុសប្រាថ្នាស្រីទេស្រេចហើយតែនៅលើបុណ្យកុសលហើយយើងក៏មិនចាំបាច់ធុញភេទផតប្រុសភេទស្រីអីដែរព្រោះបញ្ញានឹងវាមិនមែនប្រុសមិនមែនស្រីទេណាប្រុសស្រីជាប្រភេទនៃនាមធម៌រូបធម៌តែប៉ុណ្ណោះតែរឿងចម្រើនផ្នែកចិត្តសន្តានដើម្បីបានត្រាស់ដឹងជាព្រះអរហន្តនោះស្រីក៏អាចធ្វើបានទៅណាស្រីនឹងអាចចម្រើនគុណធម៌ទៅជាពុទ្ធមេត្តាទៅជាអក្សរវិការទៅដូចជានាងបដាចារាឬក៏នាងស្រីមិនសន្តិទៀតនោះតែជាព្រះអរហន្តីនោះណាកោតមីធម្មតនីអីហ្នឹងសិតតែព្រះអរហន្តីសម្រាប់ព្រះនិព្វានដូចជាព្រះសម្មាសម្ពុទ្ធចឹងដែរណាវាគ្រាន់តែថាសម្បត្តិជាធម្មជាតិហ្នឹងវាមានការលំបាកយ៉ាយ៉ាប់អីជាងប្រុសបន្តិចបន្តួចអីតែវាមិនមានលំបាកដូចប្រែតដូចអីណាណានៅតែស្ដាប់ធម៌នៅតែចម្រើនបុណ្យកុសលបានហ្នឹងណាដូច្នេះកុំទៅអីកុំទៅមកពីខ្ញុំស្រីបើខ្ញុំមិនស្រីខ្ញុំបួសហើយមិនបាច់ទៅប្រសិនបាទកន្លែងអត់ហ្នឹងទេណាឥឡូវកន្លែងមានហើយណាកន្លែងមានតាជាហើយហ្នឹងត្រូវស្ដាប់ធម៌មិនក៏ស្ដាប់ណោះណាមានសណ្ដានចិត្តមានជីវិតគួររសាសិលហើយមិនក៏មិនរសាអាកន្លែងមានហ្នឹងក៏មិនក៏មិនប្រសិនបាទផងវាចូលចិត្តឲ្យប្រសិនបាទកន្លែងតែអត់នោះហើយប្រសិនបើប្រុសខ្ញុំបួសប្រសិនបានមួយជីវិតក៏វាមិនទៅដែរវានៅតែប៉ុណ្្នឹងឯងណោះណាវាគ្មានខ្លាយទៅណាទេប្រសិនបើតែអត់តែរហូតណាណាតែរឿងធ្វើបន់ធ្វើកសោទៀតប្រសិនបើខ្ញុំមាននេះមាននោះខ្ញុំធ្វើហ่ะប្រសិនបើតែកន្លែងអត់ហ្នឹងឯងបានវាអត់តែរហូតហ្នឹងណាយើងប្រសិនបើកន្លែងមានវិញទៅឆ្លៀតពេលទៅកន្លែងណាដែលមានហ្នឹងយើងឆ្លៀតអាកន្លែងមានហ្នឹង
នឹងដូចយើងធ្វើការរស់ស៊ីរាល់ថ្ងៃហ្នឹងយើងមានស្រែមួយយើងធ្វើស្រែមួយមានស្រែពីរធ្វើស្រែពីរចាំមានលុយចាំទិញទៀតចាំប្រសិនបើទៀតទៅណាហើយមានអត់មានលុយទិញដីទៀតផងប្រសិនបើខ្ញុំមានដី10ហិកតាមិនដឹងគិតមិនប៉ិនព្រមរស់លុយទិញទេណាប្រសិនបើអញ្ចឹងអត់បានផ្លូវទេអត់បានផ្លូវទេណាអត់ប្រសិនបើខ្ញុំចេះធួច្រើនអីខ្ញុំតែចេះទេស្នាអីនៅប្រសិនបើណាទៀតព្រមរៀនណោះហ្នឹងហើយរៀនទៅហ្នឹងហើយហើយប្រសិនបើខ្ញុំកើតទេវតាអីដឹងមិនទេប្រសិនបើអីព្រមធ្វើបន់ទៅធ្វើតែបន់ទៅណាចង់ដឹងទេវតាមុខមិនទៅខ្លួនឯងទៅដឹងហ្នឹងនៅតែចាំងសួរអាត្មាហ្នឹងមិនក៏អាត្មាប្រាប់កើតបើមិនដែលឃើញដូចគ្នាណាណាទីហោះតែយើងមិនបាច់ដល់ទៅឋានទេវតាទេយើងចង់ដឹងថាតន្ទាហ្នឹងមិនឌីស្រុកព្រះហ្នឹងមិនចង់ដឹងសំលុយទៅដាក់កូនជ្រូកទៅហើយបើថាសំវាមិនបានទេរកកសែតរកវីដេអូដែលគេធ្លាប់ទៅយកមកមើលទៅវាបានឃើញហើយមែនទេនៅតែប្រសិនបាកន្លែងអត់ណាញាតិញោមច្រើនទេច្រើនណាប្រសិនបើច្រើនប្រសិនបើច្រើនណាហើយឥឡូវលមមទៅឈប់ប្រសិនបើទៅណាមែនណាមែនតែនទៅណាមែនតែនទៅធ្វើដំណើរទៅមានជីវិតនឹងហើយយើងគិតមើលជាជីវភាពដែលកើតមកនឹងដូចគ្នាទេមនុស្សយើងទាំងអស់គ្នាហ្នឹងអត់ដូចទេជីវភាពអត់ដូចគ្នាទេហើយមានញាតិញោមណាចង់ក្រចង់លំបាកចង់អត់លុយចាយមានទេអត់ហើយខ្ញុំអីក៏ចាយមិនអស់សោះអញ្ចឹងព្រមអត់លុយចាយគេសោះមិនដែលត្អូនអញ្ចឹងសោះអត់ដែលលឺត្អូនអញ្ចឹងទេលឺតែត្អូនថាអត់លុយចាយណែអត់នេះអត់នោះហើយសួរថាអត់នឹងចង់បានអត់ចាដែលប្រាថ្នាចង់បានអាអត់នឹងអត់អត់ទេណែទើបយើងឃើញថាប្រាថ្នាអត់បានទេប្រសិនបើមិនធ្វើណែដូចជាសិគិលមាននោះនឹងដែលថ្វាយបង្គំទឹះនឹងចង់បានសេរីសួស្តីអត់គោរពមេដាបេដាអត់ចិញ្ចឹមកូនប្រពន្ធអត់យកចិត្តទុកដាក់ជាមួយនឹងមិត្តអាម៉ាតអត់មានយកចិត្តទុកដាក់បំពេញបុណ្យកុសលអីទៅការពារអន្តរាយណានឹងយន្តសម្រាប់ការពារទឹះទាំង6នោះព្រះអង្គប្រាប់អញ្ចឹងជាយន្តការពារដែលកើតពីការប្រតិបត្តិមិនយន្តកដាស់ទេណាមិនយន្តកដាស់ទេណានឹងគឺជាមន្តសម្រាប់ការពារអន្តរាយមកពីទឹះទាំង6ទៀតណាព្រោះកូនប្រពន្ធកាលណាយើងមិនយកទុកចិត្តទុកដាក់មិនធ្វើឋានៈជាប្តីតិចថាអត់អត់កលែងដែរចុះណោះណែអត់គេដាំបាយឲ្យចុះណែកូននឹងក៏មិនបានប្រកបដោយធម៌ព្រោះមិនបានបិទអន្តរាយកលែងនឹងមិនបានដើរតួជានេតិជាប្តីជាឪពុកណែអើហើយជាមួយនឹងព្រះរាជាជាមួយនឹងមិត្តអាមាតអីហ្នឹងយើងរស់នៅក្នុងសង្គមក្នុងប្រទេសដែលមានច្បាប់បើយើងប្រព្រឹត្តល្មើសច្បាប់ឲ្យថ្វាយបង្គំទៅទឹះហ្នឹងតើចាំមើលទឹះហ្នឹងជួយយើងឬក៏មិនណាយើងនឹងអាចមានទុកមានទោសអំពីព្រះរាជាអំពីអាជ្ញាធរដែនដីហើយហ្នឹងប្រសិនបើយើងប្រព្រឹត្តខុសហើយនោះដូច្នេះដើម្បីបិទបាំងអន្តរាយពីទឹះហ្នឹងត្រូវយកចិត្តទុកដាក់គោរពតាមច្បាប់ហ្នឹងឯងណាជាមួយនឹងសាមណព្រាហ្មណ៍កាលណាយើងប្រមាថយើងមើលងាយយើងមិនជ្រះថ្លាមិនបូជាវាទៅជាអន្តរាយកើតពីហ្នឹងព្រោះការមើលងាយព្រោះការមិនជ្រះថ្លាដោយតោតេយព្រាហ្មណ៍បាំងអបាយភូមិអត់បានរក្សាកំណត់មនុស្សអត់កើតណា
ជាមួយមេដាបៃតាដូចគ្នាចឹងដែរអត់បានគោរពយកចិត្តទុកដាក់ជាភ្លើងដែរណាព្រោះភ្លើងហ្នឹងមានសម្ដែងច្រើនមានកហបតតិហើយមេដាបៃតាហ្នឹងជាភ្លើងដែរអាហណយបុគ្គលហ្នឹងក៏ជាភ្លើងដែរឆេះណាភ្លើងប្តីហ្នឹងកាលណាប្រពន្ធហ្នឹងមិនស្មោះត្រង់ជាមួយប្តីហ្នឹងក៏ដូចជាដើរចូលរណ្ដៅភ្លើងហ្នឹងដែរណាហើយជាមួយនឹងមេដាបិតាជាមួយនឹងអាហណៃយបុគ្គលចំពោះបុគ្គលអ្នកមានសិលអីហ្នឹងកាលណាយើងនិយាយមិនល្អពីលោកដោយមិនបានដឹងច្បាស់លាស់ហ្នឹងក៏ដូចចូលភ្លើងដែរណាដូចសម័យព្រះសម្មាសម្ពុទ្ធចឹងអ្នកខ្លះខ្លន់តឬលើតាមគេនាំគ្នាជេរប្រពុតណាហើយយើងគិតថាអត់ដឹងបាបដែរតែអត់ដឹងនឹងហើយកាន់តែធ្ងន់នោះបើយើងអត់ដឹងមិនក៏ហ៊ានជេរណាបើយើងបន្ទោសថាខ្ញុំជេរខ្ញុំលើតាមគេនឹងហើយកាន់តែធ្ងន់នោះណាពួកយើងខ្លាហានមិនទាន់បានដឹងច្បាស់ផងយើងហ៊ានជេរព្រះអង្គណាការមិនដឹងនឹងហើយដែលកាន់តែធ្ងន់នោះដូចរឿងរ៉ាវក្នុងលោកនេះអញ្ចឹងដែរទៅជាពិសេសរឿងរ៉ាវវត្តអារាមរឿងរ៉ាវស្អីស្អីហ្នឹងដោយច្រើនគឺយើងលើតាមគេហើយយើងជេរតាមគេកើតដែរយើងមិនតន់នឹងឃើញយើងមិនតន់ទាំងដឹងលើក្រាន់តែគេថាអាក្រក់ហើយអីហើយយើងជេរតាមគេដែរយើងថាតាមគេដែរហាក់ដូចជាយើងទៅឃើញច្បាស់អញ្ចឹងហើយចុះបើរឿងហ្នឹងវាអត់ពិតទេយើងមិននិយាយខុសទៅហើយតែបន្ថែមពីអកុសលចិត្តដែលយើងតេះដៀលទៅទៀតហើយបើសិនជាលោកហ្នឹងប្រព្រឹត្តខុសមែនដូនជីហ្នឹងប្រព្រឹត្តខុសមែនអាចារ្យហ្នឹងប្រព្រឹត្តខុសមែនអាហ្នឹងនៅក្នុងលក្ខណៈបាត់ជុំទេតែនៅតែជាទោសឲ្យតែខឹងណាចុះបើលោកបរិសុទ្ធសោះទេឈ្មោះថាយើងតេះដៀលអ្នកមានសិលណាណាហើយយើងមិនដឹងថាគុណធម៌លោកហ្នឹងប៉ុណ្ណាប៉ុណ្ណាយើងអត់ដឹងទៀតលោកតែលោកហ្នឹងជាអរិយបុគ្គលផងបានសុគតិភពធ្វើបុណ្យប្រមាណកឆេក៏អត់បានកំណត់មនុស្សដែរអត់បានដឹងខ្លួនអត់បានសុំខមាទោសនោះគ្រោះថ្នាក់ដែរមាត់យើងហ្នឹងជាងការបាបរាល់ថ្ងៃមនុស្សយើងបាបដោយសារមាត់ហ្នឹងបាបសម្បើមណារឿងដោយកាយនេះល្មាក់ល្មួមតែបាបដោយសារមាត់ហ្នឹងគឺបាបខ្លាំងណាស់ណានឹងនៅក្នុងគម្ពីរអង្គុត្តរនិកាយចតុកតិបាទព្រះអង្គសម្ដែងអំពីបុគ្គលដែលបញ្ចេញវាចាទៅអត់បានគិតណាមាន4ប្រការណាបុគ្គលមិនបានពិចារណាមិនបានស្ទាបស្ទង់ឲ្យបានច្បាស់លាស់ហើយសរសើរនៅបុគ្គលដែលគួរនឹងទាទៅវិញណាមួយទៀតមិនបានស្ទាបស្ទង់មិនបានពិចារណាឲ្យបានច្បាស់លាស់នឹងទាតេះដៀលនៅបុគ្គលដែលគួរសរសើរទៅវិញនឹងធ្លាក់នរកដូចជាច្រានទម្លាក់ណាដូចជារុញទម្លាក់ណារឿងមិនបានស្ទាបស្ទង់មិនបានពិចារណានឹងគឺច្រានទៅលើតាមគេនឹងឯងណាតាមស្រុកតាមភូមិរហូតមកដល់យើងបច្ចុប្បន្ននឹងយើងសួរមើលមនុស្សដែលនាំគ្នានិយាយអែនឹងបានឃើញតបនេះឬអត់អត់ហ៊ាននិយាយដើមគេហ៊ាននិយាយអាក្រក់ពីគេទាំងដែលខ្លួនឯងអត់ដឹងណាគ្រោះថ្នាក់ណាណាអានឹងគេហៅថាតបៅមិនឈឺយកឈើចាក់ភ្នែកមិនខ្វាក់យកដៃខ្វាក់ណាតតេបាបវាមិនត្រូវកើតឡើងសោះអង្គុយឲ្យបាបកើតដោយសារមាត់ណាបាបកើតដោយសារមាត់នេះចេះនោះចុះអីអ្នកខ្លះតែគេស្អប់នៅណាគេនិយាយអាក្រក់ពីនៅនឹងហើយនិយាយនឹងវាអត់ពិតទាំងអស់ទេអ្នកនិយាយដោយកិលេសហ្នឹង
តែខឹងហើយនិយាយហ្នឹងនិយាយវាអត់ពិតទាំងអស់ទេនិយាយបើលើសហ่ะឲ្យឆ្លោះគ្នាទៅគេនិយាយឲ្យខាងនោះខុសហ่ะយើងទៅមើលក្មេងពីរអ្នកឆ្លោះគ្នាក្មេងពីរអ្នកឆ្លោះគ្នាវាយគ្នាយើងអត់បានឃើញទេយើងកុំសួរទាំងពីរអ្នកក្នុងពេលតែមួយសួរម្នាក់ម្ដងមិនបានវាយគ្នាវាជេរខ្ញុំឃើញទេវាជេរខ្ញុំចេះដល់សួរម្នាក់ទៀតហេតុអីមិនវាយគេថាវាមកដើរប៉ះរបស់ខ្ញុំមានក្មេងណាទទួលស្គាល់តែខ្លួនឯងខុសទេនឹងក្មេងចាស់ក៏ដូចគ្នាដែរឲ្យតែឆ្លោះគ្នាអត់ដែលលោកតាលោកយាយណាទៅប្តឹងគេថាលោកអើយខ្ញុំខុសហើយលោកអើយខ្ញុំខុសហើយដាក់ទោសខ្ញុំមកចុះអត់ទេគឺទៅលើកគេខុសណាទាំងដែលខ្លួនឯងខុសក៏រកកន្លែងត្រូវដែរមែនឬក៏មែនហ្នឹងហើយចឹងហើយបានតុលាការហ្នឹងគេត្រូវការផោះតាងមុននឹងគេកាត់ក្តីរឿងអីណាណាតុលាការថ្មីត្បិតតែគេអត់ឃើញក៏គេត្រូវពឹងផោះតាងដែរណាមានពាក្យមួយដែលគេនិយាយសាមញ្ញគេនិយាយថាអឺដំណើររបស់ច្បាប់អាហ្នឹងនិយាយពីច្បាប់ក្នុងលោកនេះទេណាដំណើររបស់ច្បាប់ប្រៀបបីដូចជាអ្នកលងឹតភ្នែកធ្វើដំណើរដូចជាអ្នកខ្វាក់ភ្នែកធ្វើដំណើរអញ្ចឹងដំណើររបស់ច្បាប់របស់តុលាការរបស់ច្បាប់ហ្នឹងត្រូវពឹងពាក់ទៅលើផោះតាងនិងសាក្សីជាអ្នកចងល់បង្ហាញផ្លូវត្រឹមតែសាក្សីក៏គេអត់យកជាការប្រមាណដែរតែគ្រាន់តែជាជំហានទី1តែផោះតាងគឺជារឿងសំខាន់ក្នុងរឿងច្បាប់ទៅគេកាត់ក្តីទៅជាយ៉ាងណាបាននឹងតុលាការយើងអ្នកស្ដាប់ធម៌កុំឲ្យអន់ជាងអ្នកតុលាការពេកអ្នកតុលាការគេរៀនច្បាប់ក្នុងលោកគេអត់ទៅរៀនធម៌ព្រះផងតែគេមុននឹងកាត់ក្តីគេត្រូវការសាក្សីគេត្រូវការផោះតាងយើងគ្រាន់តែលើផ្លែមជឿផ្លែតកាត់ក្តីមិនបានអញ្ចឹងនោះធ្វើតុលាការឲ្យខ្លួនឯងអត់កើតធ្វើតុលាការថានេះបុណ្យនេះបាបឲ្យពិតប្រកបអត់កើតណែចូលតុលាការថ្ងៃហ្នឹងណែហ្នឹងយើងមើលយើងមើលតុលាការគេកាត់ក្តីមើលគេត្រូវពន្យាពេលណាសំបីមនុស្សណាដែលត្រូវបានគេចោទប្រកាន់ថាជាមនុស្សអ្នកចោលយ៉ាងនេះយ៉ាងនោះតែគេក្រំតែចាត់ទុកថាជាជនសង្ស័យគេមិនតន់ថានឹងជាចោលពិតប្រាកដទេគេចោទគឺយ៉ាងនេះយ៉ាងនោះតែគេក្រំតែចាត់ទុកថាជាជនសង្ស័យជាប់ចោទហ្នឹងហើយគេមិនតន់ចាត់ថាត្រូវមានទោសយ៉ាងនេះយ៉ាងនោះពិតប្រាកដទេត្រូវការផោះតាមសិនណាមែនឬក៏មែនអ្នកច្បាប់ណាហើយយើងមិនក៏ឆាប់កាត់ក្តីមែនណាលើពីគេមកកាត់ក្តីផ្លែតលើគេថាលោកឯនេះចេះលោកនោះចុះជឿផ្លែតណាដល់ហើយដែលអត់មានម្ចាស់ការលើខ្លួនឯងបាបកើតទៅនឹងខ្លួនឯងហ្នឹងព្រោះខ្លួនឯងឆាប់ទទួលឥទ្ធិពលមកពីខាងក្រៅពេកណានៅក្នុងកម្ពីព្រះអង្គសម្ដែងអំពីបុគ្គលអាក្រក់មានប្រមាណយ៉ាងទី1បុគ្គលជឿងាយទី2បុគ្គលមើលងាយប្រការនៅរួមមើលងាយប្រការស្និទ្ធស្នាលបុគ្គលល្ងងខ្លៅណាទី1ហ្នឹងគឺឆាប់ជឿនឹងញាតិយកឆាប់កើតបាបបុណ្យក៏ហាក់បីដូចជាឆាប់កើតដែរតែបាបឆាប់កើតច្រើនជាងព្រោះមួយថ្ងៃមួយថ្ងៃគេនាំរឿងបាបមកនិយាយច្រើនជាងរឿងបុណ្យណារឿងដែលនេះរឿងដែលនោះវាច្រើនដូច្នេះបើយើងឆាប់ជឿក៏ឆាប់កើតបាបដែរក្នុងសណ្ដានចិត្តរបស់យើងហ្នឹងតែក្នុងសាសនានេះព្រះអង្គមិនជ្រើសរើសយកមនុស្សឆាប់ជឿទេគឺព្រះអង្គជ្រើសរើសយកមនុស្សពិចារណាច្រើនណានឹងទៅទៅជាបុត្របរិស័ទរបស់ព្រះដែលមានប្រភពដូចជាស្ដាប់ធម៌ពេលហ្នឹងអញ្ចឹងអត់មានប្រខែប្រផំញាតញោមថាឲ្យត្រូវតែជឿព្រោះពុទ្ធផ្ដាំមាន4ចំណុច
ក្នុងកម្ពីសត្តនបៃតកលេខ16មហាបតិស4ព្រះអង្គផ្ដាំថាមនីភិក្ខុទាំងឡាយប្រសិនបើមានភិក្ខុណាមួយធ្លាប់មកជួបតថាគតធ្លាប់មកស្ដាប់ធម៌ផ្ទាល់ពីតថាគតហើយយកទៅសម្ដែងធម៌ហើយលោកប្រកាសថាធម៌នេះខ្ញុំធ្លាប់ស្ដាប់មុខព្រះដ៏មានប្រភិយមុខព្រះសម្មាសម្ពុទ្ធស្ដាប់ដោយផ្ទាល់ហើយយកទៅសម្ដែងអ្នកទាំងឡាយកំតន់អកំតន់ត្រេកអកំតើថាអឺត្រូវហើយតែក៏កំបដិសេធត្រូវស្ដាប់ដោយល្អហើយយកមកពិចារណាផ្ទៀងផ្ទាត់ឲ្យបានល្អបើឃើញថាមាននៅក្នុងប្រសូតផងមាននៅក្នុងព្រះវិន័យផងមែនអានឹងអ្នកទាំងឡាយជឿចោះព្រោះតថាគតបានសម្ដែងមែនតែបើមិនបានឃើញនៅក្នុងបៃដកទេអ្នកទាំងឡាយត្រូវដឹងថាធួននោះភិក្ខុនោះនិយាយខ្លួនឯងមិនមែនតថាគតសម្ដែងទេអ្នកទាំងឡាយត្រូវតែលះបង់ចោលនៅក្នុងបៃដកលេខ16ប្រការទី2ដើម្បីពុទ្ធហង្សសរណង្គាចហាមិ